បបសាចូលចិត្តមានស្មោតអស់ចឹងសុំបានលើនបតចឹងណាចាបបសាជាណាចាតែឥឡូវលោកមុនឡើងយករតនាសតរតនាតែលោកមិញគាត់ក្នុងប៉ុនខ្ញុំកណាស្មោតបាត់ពីរសិនទេចឹងហ្នឹងហើយខកចាចាចាកណាចាលោកនិយាយណាលោកអត់ម៉ែគាត់គាត់អូននៅខាងក្រៅកូនសំយកកញ្ចក់ម្លែងរបស់ទេស្ការអញ្ជើញចូលមកខាងក្នុងបន្តិចណាចាកូនសំយកដែរសំដែងរបស់ទេស្ការអញ្ជើញចូលមកខាងក្នុងបន្តិចអូយមកយ៉ាងមិនមកធ្វើការរបស់នេះដូចនេះតាមសម្ដែងព្រឹកផងទេស្ណាដល់ចូលតាមរយៈការទិញពីតាមបងបងស្នើឲ្យខ្ញុំកម្មការនេះខ្ញុំឈ្មោះបាត់ខ្ញុំបតាមរបស់ពីបងសិនទេដើម្បីយ៉ាងត្រឹមចិត្តជាគាត់ដែលទៅមានការជាក់ឡាសូមគុំតាមរយៈសូមអរគុណមកតនីតបគុណណា
ូនត្រណងប្រលប់ណាអើយម៉ែអើយកាយព្រៀតនឹងកូនត្រណងអាត្រីយ៉ាងនេះម៉ែអើយកាយចំបងលោកអើយបងលោកមានកូនធំมันขังต้นเตะเกรียงหาวย้ายบมเปบมเปเต้นพลังพลิกน้อยในมาข้างแม่ใบកូនក្រំរមីយ៉ាបៃកូនណាផ្លាស់គ្នាម៉ែហើយនឹងលោកអើបងទូអត់ងងុយយ៉ាយ៉ាងគួយសំកប់យកស្រែបញ្ចាំយកលុយអើយទិញថ្នាំអើយឲ្យតែកូនបានគេតែអាចារ្យកូនជុំកូនណោអំដាក់លើពុកម៉ែ
អត់មានផ្លេចតែសូមអនុមោទនាអនុមោទនាបបំពេដឹកគុណមេត្តាបេតាអនុមោទនាការទៀតដំណាសូមឲ្យបានគុណប្រកបដោយផលទាំងអស់គ្នាទីណាអនុមោទនា
តាមពុទ្ធបរិស័ទស្ដាប់នៅក្នុងទេសនាដោយគោរពគ្រប់គ្រប់គ្នាទីណាងអនុមោទនីមីក្រូមានទៅលើកដាច់ដាច់លោកលោកលោកហើយកោនេះចុះអរេចាំមែនតាឡូវអើតើទៅជួបបងសាមញ្ញស្រឡាញ់អូជួបនៅណាមសាមញ្ញជួបនៅដងអរគុណបងអរគុណអឺអរគុណកម្មងThank you.